รับบ้องปอนได้กับปงสไลด์รกประอับแบบช็อตเจ๊ยังดักนักน้องหางตามหางใบยื่นหรือมือกับบ้องปอนปลาปลานักน้องปตบน้องเตะน้องสถานเกียร์เซนเซบ้องปอนอาจจะระบบเพชรนี่คือชื่อประเภทเดี๋ยวบ้านได้บ้องปอนตามแต่โจ้บ้องปอนเมื่อตั้งคือประเภทนี่คือยังเมียนเจียประอับเมียนจีช็อตยังไงได้เจียประตับพอลเครื่องมือกอกประอับđã ấy cái bóng đã chan đã sập phía đã chỉ cơ ấy miền bỏ miền này krom miền cẩn nát miền nào may là o mẹp dương riệp chăm được trong hàng bao dương hay dương miền tràn sai dương miền chỉ một phe sai tôi sai thom hay gì ta bóng bọn này cho ta ở bán tôi đi kia sai co của bọn ấy dương vẹn lên như là te hay nắng bóng bọn ai phở phụ pheនេះគឺលក់ដាច់មែនតែននិយាយទៅបាននេះលក់ដាច់សាហាវហើយសម្រាប់មួយនេះយើងមានតាំងប្រភេទម៉ូតមានក្របនិងអត់ក្របបងប្អូនតម្លៃផ្សេងគ្នាបន្តិចនេះបងប្អូនឃើញទេគឺស្អាតមែនតែនគឺយើងមានជាช็อตបែបនេះហើយក្នុងហ្នឹងក៏យើងមានជាអីវ៉ាន់ដែលយើងនាំចូលមានដូចជាគ្រឿងតុបតែងនៅលើជញ្ជាំងយើងមានជាប្រភេទកណាត់យើងដេគ័រនៅក្រោយសាឡុងក្រោយកៅអីដូចថាបងប្អូនរៀបកៅអីមួយช็อตអញ្ចឹងទៅបងប្អូនថែមជាដេគ័រខាងក្រោយគឺស្អាតតាក់ទាញមែនតែនហើយយើងអមជាមួយនឹងតងអមជាមួយនឹងពូកកណាត់អីស្អាតអូនិយាយទៅបងប្អូនបាទយើងសម័យមើលកន្លែងយើងរស់នៅឬមួយក៏ហាងឬក៏កន្លែងយើងហ្នឹងគឺដឹងថាតាក់ទាញស្អាតតែម្ដងហើយអាវ៉ាន់ទាំងអស់នេះគឺមានស្តុកបងប្អូនហើយក៏អត់ច្រើនដែរនិយាយទៅមានតិចដែរទេបងប្អូនគ្រាន់ថាបើសិនជាបងប្អូនចង់មកមើលផ្ទាល់បងប្អូនមកមើលដល់ហាងនៅចិត្តផ្សារជោគមាសនៅមជ្ឈបូរីវ៉ារីណាប៉ុន្តែបើសិនជាបងប្អូនចង់នៅឆ្ងាយចង់កំងទិញបងប្អូនអាចដាក់ការកំងបងប្អូននៅក្នុងឆាតក្នុង page ក៏បាន Telegram ក៏បានហើយយើងនឹងធ្វើការដឹកជញ្ជូនរៀបចំបងប្អូនមកស្អាតតែម្ដងអរគុណ